បាទសូមអនុញ្ញាតគ្រប់ជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតាមតែនិយមតាមដានព័ត៌មានមកតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពរាប់អានសម្រាប់ថ្ងៃនេះផងដែរមានព័ត៌មានមួយទៀតបាទមានចំណងជើងថាសូមជួយแชร์ផងបងប្អូននៅពីក្រោយភាពសប្បាយរីករាយរបស់តារាធំពេត្រូគឺមានរឿងទឹកភ្នែកជាច្រើនដែលបងប្អូនមិនបានដឹងសូមបងប្អូនស្ដាប់រឿងគាត់ឲ្យចប់នោះបងប្អូននឹងយល់ពីការលំបាករបស់គាត់បងយោងតាមរយៈគេហទំព័រ Facebook បងស្រីអូនបានបង្ហោះសារលាយឡំជាមួយវីដេអូដ៏សែនក្តុកក្តួលចិត្តដែលតារាធំពេត្រូដ៏កំពុងល្បីល្បាញឈ្មោះបានបង្ហាញពីរឿងរ៉ាវជីវិតផ្ទាល់ខ្លួនដោយបាននិយាយរៀបរាប់ទាំងទឹកភ្នែកដែលបងស្រីអូនបានសរសេរប្រាប់ឲ្យដឹងថានៅពីក្រោយភាពសប្បាយរីករាយរបស់តារាធំពេត្រូគឺមានរឿងទឹកភ្នែកជាច្រើនដែលបងប្អូនមិនបានដឹងសូមជួយแชร์ផងបងប្អូនបានសូមបងប្អូនស្ដាប់រឿងគាត់ឲ្យចប់នោះបងប្អូននឹងយល់ពីការលំបាករបស់គាត់ហេតុអ្វីទើបគាត់មកធ្វើឈួតធ្វើជាឲ្យបងប្អូនមើលរហូតត្រូវមានអ្នកដៀលថ្មែបាត់គាត់យ៉ាងច្រើនម្ចាស់បងស្នៃអូនបាទបាទទន្ទឹមនឹងនោះផងដែរតារាធំពេត្រូបាននិយាយរៀបរាប់ទាំងទឹកភ្នែកបាទឲ្យដឹងថាខ្ញុំកាត់មកជាកូនពៅភាគច្រើនកូនពៅកាត់មកគឺស្រួលតែកូនពៅខ្ញុំវិញកាត់មកមិនស្រួលនោះទេគឺកូនពៅរូបខ្ញុំគឺពិបាកត្រូវមើលថែម៉ែឈឺត្រូវរកលុយហើយត្រូវបងរត់បាទនឹងអង្គការទៀតហើយអង្គការមិនមែនតែមួយនោះទេដែលមានរហូតដល់6អង្គការហើយបងប្អូនការហើយចាញ់អស់អត់មានអ្នកណាព្រមជួយមើលម៉ែទេបាទទៅខ្ញុំខិតខំប្រឹងធ្វើវីដេអូឈួតឈួតរួចខំប្រាប់ម៉ែថាខ្ញុំធ្វើវីដេអូលេងទេបាទហើយម្ដាយរបស់ខ្ញុំគាត់ក៏បានតបថាម៉ែអាណិតកូនខ្លាំងណាស់បាទកូនខំធ្វើការរកលុយផងខំធ្វើឲ្យម៉ែសប្បាយផងស្របពេលនោះផងដែរម្ដាយរបស់ខ្ញុំបានធ្លាក់ខ្លួនឈឺលាយឡំជាមួយជំងឺបាក់ទឹកចិត្តហើយគ្មានអ្នកណាជួយបាទនោះទេរហូតដល់ចុងក្រោយម្ដាយរបស់ខ្ញុំស្លាប់បាត់បង់ជីវិតសូមទស្សនានៅវីដេអូឃ្លីបខាងក្រោមទាំងអស់គ្នាបងប្អូននឹងធ្វើការទស្សនាវីដេអូឃ្លីបបាទកុំភ្លេចចុច Like និង Share បាទចុចប៊ូតុង Subscribe និងសញ្ញាកណ្ដាលដើម្បីទទួលបានព័ត៌មានថ្មីថ្មីមកជាបន្តបន្តទៀតបាទខ្ញុំមកកណាត់ឯគាត់មកកណាត់ពីអ្នកគួរខ្ញុំមកបិទនោះចៅគាត់នឹង
ដល់ពេលខ្ញុំក៏អត់ការហូបហើយហើយបើគាត់ហូបទៅហើយក៏ទុំមកចែកយើងមកប្រឹងទៀតហើយដល់ចេញធ្វើការគាត់ឃើញគាត់ឲ្យខ្ញុំកំឡុងខ្ញុំនឹងមកវិណាទេខ្ញុំដើរធ្វើការឡូតដល់ដល់ពេលរយៈមកគាត់ធ្លាក់ខ្លួនឈឺបងប្អូនគ្មានណាគិតទូដែរតែណាគេចេះជួយផលិតភាពយកទៅតែដល់ម៉ែយើងគាត់ថាម៉ែកូនណាម៉ែឃ្លៀតទៀតខ្ញុំអត់មានលុយតិចទេព្រោះខ្ញុំបងដល់ខែគឺខ្ញុំបងអស់លុយ13ទិញផ្លែជើបងរត់ទុកអត់រហូតរាប់ហើយខែខ្ញុំខ្ចីលុយគេ20000ទិញផ្លែជើធាត់ហើយគាត់អុយលើគាត់ខ្ញុំទៅគាត់ប្រាប់ខ្ញុំថាគាត់ឯងរហូតខ្លាំងហើយកូនហើយខ្ញុំក៏ប្រាប់គាត់មួយតាម៉ែម៉ែត្រាប់ហ្នឹងណាមួយខែទីយើងបងរត់ផត់ទៅយើងបងរត់ផត់ខ្ញុំដល់ម៉ែតាលេខតាមខែតែក៏ធ្វើបានឲ្យខ្ញុំវិញគាត់ជឿគាត់ត្រាក់ខ្លួនធ្វើជំងឺគាត់គឺជំងឺបាក់ចិត្តផងខ្សោយគាត់ថាសញ្ញុំមនុស្សខ្ញុំគាត់ថាហើយខ្ញុំទៅពិបាកខ្លួនទៅអាចវិញចាំបងវាថាម៉ែមិនទៅទេកូនពិបាកមកជួយដល់ពេលហើយគាត់ចាប់ដើមឈឺរហូតរយៈពេល3-5ថ្ងៃខ្ញុំមិនអាចដេកនោះបងប្អូនខ្ញុំតែម្ដងបាក់ចិត្តគាត់ខ្ញុំសន្យាមកគាត់ថាបងរត់បានជួយគាត់ដើរលេងនិយាយបងរត់ទៀតហើយម៉ែតែទៅខ្ញុំអត់បានទេគាត់ទៅចោលយកទៅបងណាអូអីកាជួយជឿខ្ញុំបបាហើយអត់ពេកជួយខ្ញុំពីពីគេស្ដាប់បាត់ពីច្បាស់តែច្បាស់ជឿខ្ញុំហើយថាអូយបងអាចស្គាល់មួយទៀតបានចាំខ្ញុំខ្ញុំក៏បងលើទៅខ្លួនរឹងខ្លួនដល់ហើយដើម្បីទៅធ្វើការដើម្បីចំវាវាដូចឯងគាត់បានបន្តិចប្រយថ្ងៃធ្វើបានមិនស្អាតទេហើយគាត់មួយឆ្នាំក៏អត់បានធ្វើដែរតែមកគុំមកគុំជាទៅតែគេបានជួយជំនួយខ្ញុំខ្ញុំបាននិយាយថាបើដល់ឥឡូវនេះគាត់ដល់ពេលគាត់ល្បីគាត់បានទៅឡាយវីដេអូប្រម៉ូទ20គេហើយគាត់តែថាចាយសំលុយខ្ញុំទៅសំលុយធ្វើបន់ខ្ញុំសួរថាឯងធ្វើសំលុយធ្វើបន់អីគេតែគាត់និយាយប្រាប់ប្រាប់ជីវិតគាត់ទៅសំលុយធ្វើបន់ឲ្យម៉ែគាត់ពួកឯងគាត់ចាំធ្វើបន់ឲ្យម៉ែគាត់ឲ្យខំដងមួយហើយពេលគាត់ល្បីនេះគឺមានបងអូនអ្នកជិតខាងគឺសុំឲ្យគាត់ឈប់គាត់ថាឈប់ឯងថាមិនគាត់និយាយទៅប្រាប់អូនໃຫយមានតែកលាស់មកគេថាអើយគាត់ប្រាប់បងខ្ញុំឲ្យចឹងថាអើប្រាប់អូនដែរឈប់ទៅបងអូនឯងគេគេលក់លែតែមិនក្បាច់ទៅឈួតទូឆ្នាំទូចានវិញខ្ញុំថាបងអើយប្រាប់គេវិញទៅថាអីហេបងអូនខ្លះមកប្រាប់យើងថាអើហើយហើយឈប់ឈួតបានអត់ណាខ្ញុំក៏ប្រាប់វិញថាខ្ញុំអត់ឲ្យប៉ះពាល់កិត្តិយសបងប្អូនទេចង់កាត់ខ្ញុំចោលកាត់ទៅព្រោះឯងជួយខ្ញុំឆ្លាយខ្ញុំចង់បានអ្វីខ្ញុំចង់បានតែឥឡូវវាបាត់ផ្ដាយក៏បាត់ទៀតខ្ញុំយល់ពីតែគេនិយាយមកថាឯងជប់ឈួតទូឆ្នាំទូចានមែនពេលខ្លះដោយសារភាពអត់ក្រលំបាករបស់ខ្លួនឯងនឹងសុខចិត្តលះបង់គ្រប់បែបយ៉ាងបងប្អូនទូឆ្នាំទូចានទូជាខ្មាស់គេមិនក៏ដល់ទៅក្រំដែរទៅអត់អូនបាទយល់អត់ដឹងបាទខ្ញុំយល់អារម្មណ៍របស់បងប្អូនចឹងខ្ញុំសូមផ្ញើវីដេអូទៅបងណាផ្ញើវីដេអូទៅកាន់អ្នកដែលជេរគាត់ដែលស្ដីហាយគាត់ដែលដៀលគាត់ដែលមើលងាយគាត់គ្រប់បែបយ៉ាងណាបងអត់ឈប់ទៅនៅពីក្រោយពីសុបាយពីវាគឺឈួតរបស់គាត់ប៉ុន្តែបងទៅដឹងថាគាត់មានរឿងអ្វីបានគាត់មកធ្វើអញ្ចឹងហ្នឹងបងណាបើគាត់មានបើគាត់ជាថៃគាត់មិនមកធ្វើអញ្ចឹងទេតើអត់មិនអត់គេជេរទេខ្ញុំសួរគាត់ទេអូនឯងឡានមានគេជេរឯងអត់មានតើបងមានគេជេរខ្ញុំថាអានេះឈួតនេះអីតែខ្ញុំអត់ខ្វល់បងព្រោះអីខ្ញុំរស់ដោយសារអាហ្នឹងថាខ្ញុំមកពលសង្គមយកឡើងពលសង្គមវិញបានប៉ះពាល់ទេគាត់មានធ្វើអីឲ្យខំឲ្យខំធ្ងន់ទេបងគាត់តែគាត់ឡាញនិយាយកំ plaign បងពាក្យថាកំ plaignគាត់ថាគាត់មិនគាត់មានសមត្ថភាពឡើងលើឆាកធ្វើដំណើរកំ plaign គាត់កំ plaign នៅក្នុង Facebook ទៅបងយល់គាត់ផងបងស្ដាប់លឿនប៉ុណ្ណឹងខ្ញុំគិតថាបងអូនយល់អ្នកដែលជេរគាត់ប៉ុន្មានខ្ញុំសូមឲ្យ share វីដេអូបងណាបងអូនជួយ share វីដេអូឲ្យបងអូនអ្នកដែលជេរគាត់អ្នកថាឲ្យគាត់នឹងបានមើលវីដេអូផងណាអូនមានពាក្យពេចន៍ឯងតាមផ្ញើតាមអូនសូមអរគុណបងប្អូនសូមអរគុណសូមការគ្រប់គ្រងខ្ញុំផងហើយខ្ញុំនឹងប្រឹងរកវីដេអូថ្មីៗកំ plaign បងប្អូនបានសោយសប្បាយតែពេលគឺខ្ញុំគឺសប្បាយហើយគឺខ្ញុំសុំប៉ុណ្ណឹងសុំជួយ